លោកអ្នកកំពុងតែស្ដាប់ VOA ពី Washington និស្សិតថ្នាក់បរិញ្ញាមួយក្រុមនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានរៀបចំនិពន្ធបទភ្លេងជំនុំច្រៀងដោយខ្លួនឯងនិងចេញថាសចម្រៀងទី 1 ដែលលោកមានចំណងជើងថាដើម្បីកូនខ្មែរដើម្បីរៃអង្គាសប្រាក់យកទៅជួយកុមារកំព្រាការមកវារំបាវាគឺជារឿងធម្មតាដល់ពីមុនអ្នកនៅក្នុងនោះមានខ្ញុំដែលណានេះគឺជាព្រំលិខិតមិនអាចប្រឆាំងនឹងទេវតាបាដាយ៉ារកោក្រឡាំងប្រឆាំងវិបាសនាខ្ញុំកំព្រាបណ្ដឹងឪពុកម្ដាយនៅទីណាហើយវេទនាមិនអាចទៅរៀនអសនអសាលាគ្រាន់តែដឹងតែពេលនេះខ្ញុំជាក្មេងបាបផ្សាងពួកសម័យពីអនាគតថ្ងៃមុខនឹងទៅជាយ៉ាងណា ខ្លួនទៅទីពឹងខ្លួនកុំធ្វើមុខពិបាកចិត្តត្រូវធ្វើចិត្តឲ្យមមួនបើសិនជាយើងជួបទុំលំបាកឧបសគ្គទួនទួនកុំអស់សង្ឃឹមនឹងឆាតជីវិតត្រៀមកម្លាំងឲ្យហំហួនខ្ញុំនៅទីនេះជឿពីជីវិតចង់ឲ្យអ្នកបានដឹងពីឆាតជីវិតសាវេទនីជីវិតដែលត្រូវការទីពឹងជីវិតដែលត្រូវគេបោះបង់ចោលជីវិតដែលអស់សង្ឃឹមជីវិតដែលរស់នៅដើម្បី